បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួររីសួស្តីពុកម៉ែបងប្អូនពលមិញនិយាយតាទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយួនថ្ងៃនេះសម្រាប់ម៉ោង4:30នាទីបាទនៅថ្ងៃទី2ខែ6ឆ្នាំ2025បាទអញ្ចឹងមកសមមិញឆ្នោតថៃបងប្អូនទាំងគ្នាឆ្នោតថៃនឹងចេញអឺ20កុដបាទណានេះលទ្ធផលឆ្នោតថៃបាទអត់បានឡាយឆ្នោតថៃអត់ដឹងលទ្ធផលឆ្នោតថៃនៅណាអីលេងអឺឆ្នោតថៃចេញ20កុដបងប្អូនទាំងគ្នាណាបាទ3លេខបាទ352បាទអញ្ចឹងម្សិលមិញ C admin អស់លេងបងប្អូនទាំងគ្នា admin ចាក់25 26 24 21ចេញ20កុដ C អស់លេងតែស្រឡាញ់ខ្ទង់40ម្សិលមិញបាទអូខ្ទង់40ចាក់46 40កុដ45តែអត់ចេញចាក់30កុដទៀតបងប្អូនទាំងគ្នា30កុដ03ទៀតអត់ចេញ C អស់លេងម្សិលមិញហើយឆ្នោតថៃណាអត់បានត្រូវទេហើយសម្រាប់បងប្អូននេះchat មកកាន់ admin ក៏ស៊ីដែរមិនសមមិញអត់មានបានចូលអេលីងអញ្ចឹងបងនិឈានចូលដល់តម្រុយឆ្នោតថ្ងៃថ្មីបងប្អូនគ្នាអាចធ្វើតាម admin ណាបាទបងប្អូនគ្នាអាចជួយចុច subscribe នៅ channel admin ណាបាទចុចអញ្ចឹងមួយមកឲ្យបងប្អូនគ្នាដាក់សញ្ញា notification ដាក់លើគេណាបាទដាក់លើគេឲ្យបងប្អូនគ្នាអាចជួយចុចជាមេដៃម្នាក់មួយមកបាទពេលណាដែលខ្ញុំផុសវីដេអូពេលណាដែលខ្ញុំធ្វើតម្រុយទៅបងប្អូនគ្នាបានមើលមុនគេលឿនទាន់ចិត្តបាទបងប្អូនទាំងអស់គ្នាចុចតាម admin ម្នាក់មួយម្នាក់មួយទៅពេលណាដែលខ្ញុំចេញវីដេអូពេលចេញតម្រុយអញ្ចឹងងាយស្រួលបងប្អូនគ្នាតាមដានបាទឥឡូវយើងទៀបទៀមផ្ទាត់នៅលទ្ធផលម្សិលមិញទាំងអស់គ្នាលេខ VIP យើងស៊ីពី2ថ្ងៃណាបាទមួយថ្ងៃមុនត្រូវរហូតបាទឥឡូវស៊ីពី2ថ្ងៃ54 VIP ហ្នឹងអឺម្សិលមិញប៉អាននឹងចេញ33 852បាទសម្រាប់ពហោចេញ68 935ណាបាទ B ចេញ18 979ប៉ូសេចេញ79 187អប៉ុចុងក្រោយគេ19 877បាទហើយអង្គុយអង្គុយកាហាយពោះអ្នកគ្នាអើយបាទអញ្ចឹងមាន10មាន7មាន30ម្សិលមិញសម្រាប់ A B C D បាទ A ចេញ33 B ចេញ10ប៉ុសេចេញ7បាទអញ្ចឹងយើងក៏លេចទៅមើលតម្រុយនេះខ្ញុំបាទបានចែកជូនពុកម៉ែបងប្អូនគ្នាម្សិលមិញអត់មានទេអត់មានត្រូវស៊ីស្អាតបងប្អូនគ្នាអើយអូខ្ទង់ក៏មិនចេញដែរម្សិលមិញខ្ញុំឲ្យ0ខ្ញុំឲ្យ20ខ្ញុំឲ្យ40បាទចេញ7ចេញ10ចេញ30ណាអត់មានបានមានលេខណាត្រូវទេបងប្អូនគ្នាម្សិលមិញស៊ីបាទអញ្ចឹងចូលរួមសោកស្ដាយណានេះហើយធ្វើម៉េចបាទតម្រុយវាមិនជាប់ណាបាទអា3លេខក៏ដូចជាមិនត្រូវដែរ508អូ528អីយើងចូលកូនបានអត់មានបាទស៊ីមួយលេខបាទ508ចេញ582បាទអញ្ចឹងស៊ីមួយលេខទេបងប្អូនគ្នាបាទអឺមិនសម័យ admin ឲ្យលេខ VIP 54ហ្នឹងណាអត់ចេញទេហើយម៉ោង6យើងទៅមើលម៉ោង6មើលវាចេញអត់ម៉ោង6ចេញ58 55 59ព្រមចេញ54មកប៉ុស្មកអត់បងប្អូនគ្នាបើចេញ54មកប៉ុស្មកត្រូវបានលេខ VIP ម៉ោងបាទរបស់យើងណាបាទអញ្ចឹងបញ្ជាក់ជូនពុកម៉ែអ្នកគ្នាបន្តិចតម្រុយនេះគឺជាតម្រុយកាត់សុបិនមានសុបិនមានអីចែកជូនពុកម៉ែអ្នកគ្នាចាក់ផ្សងសំណាងជារៀងរាល់ថ្ងៃដោយបងប្អូនអ្នកគ្នាគ្រាន់តែចុច Subscribe និងចុច Like ណាបាទទទួលបាននៅតម្រុយហើយបាទឥឡូវមកមើលតម្រុយឆ្នោតថ្ងៃថ្មីជាមួយមានទាំងអស់គ្នាបាទនេះគឺជាតម្រុយឆ្នោតយួនម៉ោង4:30នាទីនៅថ្ងៃទី2ខែ6ឆ្នាំ2025បាទតម្រុយគឺមានសុបិនមានលេខបាទអូខ្ទង់មានលេខពិសេសមានលេខធំមានលេខ VIP ចឹងទៅបាទតែ VIP អត់បានចូលប្រហែលថ្ងៃបងប្អូនគ្នាពី3ថ្ងៃហើយហើយម្សិលវិញស៊ីស្អាតបាទអត់មានលេខណាត្រូវទេបាទអញ្ចឹងបងប្អូនអរគ្នាណាបាទហើយបងប្អូនអរគ្នាអាចជួយចុច Subscribe និងជួយចុច Like តាម admin ប្រាប់វីដេអូមុននឹងអញ្ចឹងបាទឥឡូវដល់ម៉ោងលោកឆាន់បាយណាលឺសលេងជួងតែមិនអីទេលឺក៏ជួងក៏លឺបាទចាំស្ងាត់ជួងចាំនិយាយសបិនបាទហើយនិយាយសបិនបណ្ដោយទៅបងប្អូននេះបាទលោកវាយតែមួយផ្លេតហ្នឹងលោកឈប់វាយហើយវាយមិនយូរទេវាយមួយនាទីអីហ្នឹងបាទឥឡូវលោកវាយជួងស្ងាត់ហើយយើងចូលដល់សបិនយើងវិញម្ដងបាទសបិនយប់មិញហ្នឹងគឺយល់សពថាអ៊ំខ្ញុំគាត់ឈឺគាត់ឈឺដេកនៅកូតែលអញ្ចឹងណាខ្ញុំទៅទៅលេងគាត់ទៅអីអញ្ចឹងទៅបងប្អូនគ្នាបាទហើយស្រាប់តែពេលអ៊ំអ៊ំហ្នឹងគាត់ស្លាប់បាត់ហើយអ៊ំឈ្មោះអ៊ំណាដល់ពេលអញ្ចឹងគាត់ស្លាប់ណាគាត់ស្លាប់យូរដែរបងប្អូនគ្នា5ឆ្នាំហ្នឹងបាទ3ឆ្នាំ3ឆ្នាំ4ឆ្នាំហើយបាទគាត់ចូលសុបពេលហ្នឹងគាត់ដេកលើកតេលគាត់ឈឺអញ្ចឹងណាឈឺធ្ងន់ក្រោកអត់រួចអីទេហើយក៏កូនគាត់អ្នកចៅហ្នឹងមើលម្នាក់ហើយខ្ញុំក៏ទៅលេងអញ្ចឹងទៅជួបអ្នកនៅគៀននឹងអីអញ្ចឹងទៅបងប្អូនគ្នាបាទហើយសបិនមួយទៀតគឺខ្ញុំយល់សពតលោកហ្នឹងឲ្យ power bank ឬក៏ទូរស័ព្ទអីពេលហ្នឹង power bank សម្រាប់សាកថ្មទូរស័ព្ទបាទហើយឲ្យហ្នឹងទៅក៏ចិត្តលោកគ្រូសក្រាចនៅនឹងដែរបងប្អូនគ្នា បាទបន្ទាប់មកទៀតយើងក៏ដើរទៅបាទតាមផ្លូវណាយើងកត់លោកគឺមានតាមផ្លូវហើយក៏ទៅដល់ឃើញស្រែមួយហ្នឹងមានខ្យងបាទ admin ថាអូខ្យងស្រែធំធំល្អបាទនឹងថាយកអត់បានចាប់បាទបានអីណាទុកនឹងសិនហើយបាទចាំថ្ងៃណាតនេថ្ងៃណានឹកឃើញចង់ខ្យងស្រែអីចឹងគឺចាប់ខ្យងហ្នឹងចឹងណាហើយខ្ញុំមិនដឹងទេបងប្អូនខ្ញុំមិនសូវចេះកាត់ដែរទេណាបាទហើយចំណុចសំខាន់គឺខ្ញុំស្រាប់ឃើញខ្យងឃើញ power bank ឃើញលោកបាទអាហ្នឹងការសុបិនរបស់ខ្ញុំហើយខ្ញុំចាំប៉ុណ្ណឹងខ្ញុំនិយាយប៉ុណ្ណឹងឯងបងប្អូនគ្នាបាទបងប្អូនគ្នាអ្នកដែលគាត់ចូលចិត្តស្ដាប់សុបិនចូលចិត្តកាត់សុបិនណាបាទអាចចូលមកស្ដាប់ចូលមកមើលបាននៅតម្រុយកាត់សុបិន admin បងម៉ោង4:30នាទីបាទឥឡូវយើងតម្រុយយើងសុបិនយើងជាប់ហើយបងប្អូនគ្នាស្រាប់បងប្អូនមានសុបិនមានអីចឹងអាច comment នៅក្រោមវីដេអូ admin មកហើយកុំភ្លេច comment ពាក្យហេងហេង108ម្នាក់មួយម្នាក់មួយផងណាហើយជូនពរជាពិសេសបាទអ្នកដែលគាត់ comment ណាទោះបានលេខត្រូវត្រូវហេងហេងទាំងអស់គ្នាបាទមានសុបិនមានអីកាត់បងប្អូនគ្នាបាទ comment មកបាទចាំខ្ញុំតនេខ្ញុំបានចូលទៅមើលចឹងខ្ញុំចូលទៅកាត់ឲ្យបងប្អូនគ្នាចាក់ផ្សងសំតាងឥឡូវយើងចូលដល់តម្រុយអូខ្ទង់បាទមាន Oppo A Oppo BD បាទសូមមិញស៊ីគ្មានក្បែរទេបងប្អូនគ្នាបាទអញ្ចឹងថ្ងៃនេះយើងមានខ្ទង់ admin ស្រឡាញ់10 BD ចាំថ្ងៃនេះដាក់ BD មុនសម្រាប់ប៉ុ A អូខ្ទង់ប៉ុ BD យើងអូខ្ទង់10 admin ស្រឡាញ់ខ្ទង់10មុនដាក់ប៉ុ BD មុនហ្នឹងណាបាទមិនសមចេញ10ហើយ admin សង្កេតថាវាដេកផ្លូវអញ្ចឹងណាបាទសម្រាប់ប៉ុ A យើងអូខ្ទង់5បាទអេនៅឃើញហើយបាទប៉ុ5បាទ BD យើងមានខ្ទង់10មួយខ្ទង់ហើយហើយមួយខ្ទង់ទៀតគឺបាទរកមកកាត់សបិនអ៊ំខ្ញុំគាត់ដេកលើកតេលណាបាទគាត់ឈឺហើយឥឡូវគាត់ស្លាប់បាត់ហើយស្អីលេខហ្នឹងឯងលេខស្លាប់លេខដេកផ្លូវហ្នឹងឯងបាទ10ខ្ទង់10ហ្នឹងឯងបាទអញ្ចឹងយើងមាន5មាន10ហើយបងប្អូននេះនៅមួយខ្ទង់ទៀតទេបាទមួយខ្ទង់ទៀតរកកន្លែងកាត់សបិនមិនឃើញខ្យងនៅស្រែចាក់ខ្ទង់ខ្សែទៅបងប្អូនគ្នាកាត់សបិនយកកាត់យកកាត់យកបើវាត្រូវត្រូវវាចេញមកចំលេខដែលយើងឲ្យណាបាទអញ្ចឹងឲ្យខ្ទង់5ណាបាទ5មុនបាទ5កនេះ55ទៅបាទ admin ស្រឡាញ់55បាទ55ចាក់ត្រង់មិនបាច់ខត់គុណណាខ្ទង់10មិនសម18 19អញ្ចឹង admin កនេះ10ទៀត14ទៅដោយសារតែយើងមានខ្ទង់ខ្សែដែរណាហើយ14 41 admin ស្រឡាញ់បងប្អូនគ្នាអាចចាក់បាន14 41ណាកុំភ្លេចចាក់បងប្អូនគ្នាចាក់តែ500ក៏ចាក់ទៅទៅក្រាន់ផ្សងសំណាងអញ្ចឹងណាចំពោះខ្ទង់ខ្សែបងប្អូនគ្នា48 55 14 48គុណត្រឡប់បាន14យើង41 48 84 55ចាក់ត្រង់ទៅឬក៏ចាក់រងបងប្អូនគ្នាអាចចុះមួយលេខអាភាគរយល្អអាចចុះមួយលេខដែរបាទអញ្ចឹងមាន3គ្រាប់ណាបាទអូខ្ទង់មួយខ្ទង់មានបតក់មួយលេខបាទបងប្អូនគ្នាបតក់2លេខបតក់ខ្លួនឯងឧទាហរណ៍ admin ឲ្យ55អញ្ចឹងអីចង់បតក់មួយលេខទៀត54អញ្ចឹងទៅឬក៏59 51អីចឹងទៅបងប្អូនគ្នាស្រេចតែចិត្តបងប្អូនគ្នាឥឡូវចូលដល់លេខធំលេខធំគឺយើងមានបាទ454បាទមាន2មាន3គ្រាប់គុណបាទ879បាទចង់ស្រឡាញ់5 3ដើមហ្នឹងបាទ135បងប្អូនគ្នាគុណណាបាទចាក់គុណទៅបាទលេខយើងផ្សងសំណាងណាគុណបាទអញ្ចឹងមានអូប៉ A អូខ្ទង់5 BD យើងអូខ្ទង់10ខ្ទង់40 10ខ្ញុំស្រឡាញ់ដែរបងប្អូនគ្នាកុំភ្លេចខ្ទង់10 14 41លេខពិសេស55 14 48លេខគុណលេខធំមកយើងមាន5 45 5 454 879 155បាទបន្ទាប់មកយើងយកដល់លេខ VIP បងប្អូនគ្នាបាទយើងមើលលេខ VIP ថ្ងៃនេះជាមួយ admin ទាំងអស់គ្នាបាទ VIP ហ្នឹងខ្ញុំនឹងត្រូវយកកាត់កន្លែងណាមកនេះលេខសុំមើលជើងលេខពីវៀតណាមតិចបងប្អូនគ្នាលេខតម្រុយពីវៀតណាមគេឲ្យអីតម្រុយពីវៀតណាមស៊ីពី2ថ្ងៃជាប់អីអត់ចេញមកជាប់សោះមើលលេខណាតំណងថ្ងៃនេះលេខពីវៀតណាម admin មានខ្ទង់ចិត្តបាទចិត្តនេះ admin ឲ្យ78បាទអញ្ចឹងត្រៀមមើលលេខ VIP ទាំងអស់គ្នាបាទយើងមាន78បាទសម្រាប់លេខ VIP បងប្អូនអាចត្រឡប់គុណត្រឡប់បានណាហើយលេខម៉ោង4:30នាទីម៉ោង4អត់ចេញអាចលេខម៉ោង6:30នាទីបាន78ហ្នឹងបាទស្រឡាញ់តាម admin ក៏លេងណាបងប្អូននេះមិនប្រកាសថាឲ្យទៅចូលចំត្រូវណាសម្រាប់ផ្សងសំណាងទេហើយគឺចែកជូនមកមែនតាគ្នាផ្សងសំណាងបានត្រូវបានអីកុំភ្លេចនៅឃើញ admin ផងបាទ admin ព្យាយាមរកលេខល្អៗចែកជូនមកមែនតាគ្នាផ្សងសំណាងណាអញ្ចឹងលេខមិនច្រើនគ្រាប់ទេបងប្អូនអរគ្នាណាតិចថាងលេខប៉ុណ្ណឹងច្រើន អូ ខ្ទង់យើងមានតែ3ខ្ទង់ទេ លេខពិសេសមានតែ3គ្រាប់ទេ 55 14 48 ហើយ VIP 78។ បាទ បងប្អូនអរគ្នាខ្លះចាក់តែលេខ VIP អញ្ចឹងទៅ តែកុំភ្លេច14 41 បងប្អូនអរគ្នាល្អខ្លាំង។ បាទ អញ្ចឹងមានប៉ុណ្ណឹងបងប្អូនអរគ្នា សម្រាប់មកចែកជូនពុកម៉ែតាគ្នាចាក់ផ្សងសំណាង ហើយកុំភ្លេច បាទ ចុច Subscribe ចុច Like ម្នាក់មួយម្នាក់មួយផងណា។ អែមានប្រាប់វីដេអូតាំងពីដើមមកអញ្ចឹងណា អញ្ចឹងអែមានប្រាប់ម្ដងទៀត។ បាទ បងប្អូនអរគ្នាអាចជួយចុច Subscribe នៅ Channel Admin ណា។ បាទ ចុចអញ្ចឹងមួយមក ឲ្យបងប្អូនអរគ្នាដាក់សញ្ញា Notification ដាក់លើគេណា។ បាទ ដាក់លើគេ ឲ្យបងប្អូនអរគ្នាអាចជួយចុចជាមេដៃម្នាក់មួយមក។ បាទ ពេលណាដែលខ្ញុំផុសវីដេអូ ពេលណាដែលខ្ញុំធ្វើតម្រុយទៅ បងប្អូនអរគ្នាបានមើលមុនគេ លឿនទាន់ចិត្ត។ បាទ ធ្វើតាម admin ប្រាប់នឹងទៅ ពេលណាដែលខ្ញុំចេញតម្រុយ បងប្អូនគ្នាងាយស្រួលតាមដានអញ្ចឹងណា។ បាទ អញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់តម្រុយ ជូនពរពុកម៉ែបងប្អូនគ្នា។ បាទ ជាពិសេសជូនពរអ្នកដែលគាត់ comment នៅខាងក្រោមវីដេអូ admin ជូនពរឲ្យត្រូវត្រូវ បាទ ហេងហេងជ្រើសរើសលេខយុទ្ធចក្រយុទ្ធប្រសងតំណាងត្រូវត្រូវទាំងអស់គ្នាផងដែរបងប្អូនគ្នា។ បាទ គោរពជម្រាបលា បាយបាយ។